ខ្ញុំដឹងថាខ្ញុំមិនល្អទើបមិនយកអ្នកណាចង់ឲ្យគេជៀបសារដោយសាររូបខ្ញុំទេព្រោះខ្ញុំជាមនុស្សក៏គេគ្មានពេលទំនេរជុំមនុស្សដែលខ្លួនស្រឡាញ់ខ្ញុំដឹងថាខ្ញុំឯកាត្រូវការអ្នកមើលថែតែមនុស្សដែលខ្ញុំលួចស្នេហ៍មិនមែនរូបនាងទេព្រោះនាងជាមនុស្សក៏គេមិនចាញ់អីទេក្រៅពីប្រចាំរកឬយកឈ្នះរៀងខ្លួន